សូមផ្ដល់ស្នងត្រៃអបអសាទរចំពោះវត្តកតោអរូបិយរបស់កម្ពុជានៅក្នុងមជ្ឈិមប្រទេសកម្ពុជាពិភពលោកសូមសម្លែងបានខ្លាំង